បាទសួស្តីបងបងយើងថ្ងៃនេះឲ្យចំណៃមន់នៅពេលល្ងាចបាទនៅក្នុងកសិដ្ឋាន400ហើយផ្នែកឈុតខាងនេះគឺជាផ្នែកបាក់សៃទេបាទយើងមានផ្នែកជាច្រើនទៀតនៅក្នុងកសិដ្ឋាន400បាទដែលមានទីតាំងនៅភូមិអូរណាឃុំស្រែទុំស្រុកតាវសីមាបាទខេត្តមណ្ឌលគិរីបាទហើយជំរាបជូនបងប្អូននេះគឺជាប្រភេទកូនមន់មង្គលបាទប្រភេទមន់ខ្មៅហើយកឡោធំបាទហើយនេះពូជយុវាគឺចូលមួយខែបាទមួយខែ15ថ្ងៃហើយបាទនេះមួយខែ15ថ្ងៃហើយបាទសម្រាប់ប្រភេទពូជមន់មង្គលបាទប្រភេទពូជមង្គលកឡោធំបាទបាទនៅមានពូជម៉ុងកូច្រើនដោយសារយើងអត់មានមេគ្រប់គ្រាន់យើងប្រឡែងមកកាត់មួយមន់ស្រែបាទសួស្តីបងនៅក្នុងកសិដ្ឋានតែម្ដងបាទអញ្ចឹងយើងមានមន់ស្រែយើងមានកងានបាទយើងមានព្រៀបបាទចម្រុះគ្នានៅក្នុងកសិដ្ឋានតែម្ដងបាទប្រភេទមន់នីមួយនីមួយបាទនេះយូរណាស់ខ្ញុំទំលាយល្ងាចមិញទេបាទហើយបងប្អូនមើលឃើញចំណីនេះគឺមិនមែនចំណីរបស់ក្រុមហ៊ុនទេគឺចំណីសូនដែលប្រើចំណីគឺក្របណាយើងសូនពីចំណីធម្មជាតិឥឡូវនេះយើងបានទៅជាចំណីក្របដោយសារយើងមានម៉ាស៊ីនសូនចំណីក្របស្រាប់បាទនេះគឺកូនមន់យូរណាស់អាយុវាចូលមួយខែ20ថ្ងៃហើយបាទអញ្ចឹងគឺមានទៅតាមប្រភេទវាបាទហើយមន់នេះគឺមានតម្លៃថ្លៃបាទនៅលើទីផ្សារព្រោះអាយុកាលវាប៉ុណ្ណេះគឺយើងអាចលក់បានក្នុងតម្លៃ15ដុល្លារ20ដុល្លារបាទអញ្ចឹងទៅតាមប្រភេទមន់បាទហើយនេះគឺដូចគ្នាប្រភេទមន់សេមនីមន់មង្គលបាទខ្មៅសុទ្ធនោះគឺប្រភេទសេមនីហើយយើងដាក់លាយដោយសារត្រង់អត់នោះសេមនីខ្មៅខ្មៅនោះកូនមានចំនួនចំនួនហើយនេះសេមនីដែរខ្មៅខ្មៅនោះគឺអានេះគឺមង្គលបាទប្រភេទមន់មង្គលហើយតម្លៃវាមួយ10ដុល្លារបាទខ្មៅនោះតម្លៃវាមួយ25ទៅ30ដុល្លារអញ្ចឹងយើងឃើញថាកូនមន់ប៉ុណ្ណេះគឺបានតម្លៃសមរម្យបាទបានតម្លៃខ្ពស់បាទសម្រាប់អាជីវកម្មបោះបងប្រុសបងស្រីដែលគាត់ចិញ្ចឹមបានចិញ្ចឹមកកបបាទគឺយើងអាចទទួលបានចំណូលសមរម្យពីការងារនេះផងដែរនេះរៀបចំបរិថែមបាទនេះគឺអាយុវា12ខែហើយបាទ2ខែហើយមន់នេះបាទនេះប្រភេទមន់យូណានបាទសាច់ខ្មៅបងសាច់ខ្មៅបាទសួស្តីបងសួស្តីបាទ
នេះប្រភេទស្គួយបាទហើយបងនៅឆ្លងគាត់កំងមេបាពូចំនួន108មេចំនួន150ហើយបាចំនួន30បានត្រៀមជូនគាត់ហើយបងនៅបាត់ដំបងកំងមេ50ហើយបាចំនួន5បាទនៅខាងបាត់ដំបងដោយសារបាគាត់មានខ្លះបងនៅកំពង់ចាមក៏គាត់បានកំងមេដែរបាទកំងមេចំនួន40បាទចំនួន10បាទនៅខាងកំពង់ចាមយើងមានកសិដ្ឋានផលិតមេដាច់ដោយឡែកទៀតសម្រាប់លក់មេតែម្ដងបាទអញ្ចឹងដោយសារបងបងខ្លះបាទដូចខ្ញុំបញ្ជាក់អញ្ចឹងរាល់ការកំងគឺយើងធ្វើការជាដៃគូគ្នាបាទសម្រាប់ការផលិតមន់ចេញលក់ទូទាំងប្រទេសបាទសម្រាប់បងបងដែលមានដែលអាចមានលទ្ធភាពផលិតនៅក្នុងតំបន់របស់បងបងបាននេះបងឃើញបាវាហើយកូនវាគឺនៅក្បែរក្បែរហ្នឹងឯងនេះប្រភេទបាស្គួយបាទនេះកូនវាបាទសួស្តីសុខសប្បាយណាស់បាទបងបងយើងដែលគាត់អត់ទាន់ចាប់ផ្ដើមអាជីវកម្មបងបងអាចរៀនបណ្ដាលឆ្ងល់កន្លែងណាឆាតទូកន្លែងហ្នឹងហើយជាពិសេសគឺផ្ដោតសំខាន់ទៅលើឆាតផ្ទាល់ណាបាទ Facebook ផ្ទាល់ខ្លួនបាទមានបាទឆាតមកផ្ទាល់ខ្លួនលឿនបងណាបាទអញ្ចឹងគឺមានចម្រោះបាទមានច្រើនម៉ូតណាហើយមានច្រើនត្រង់មែនតើណានៅទីនេះឲ្យព្យាយាមធ្វើបន្ថែមទៀតដើម្បីដាក់មេឲ្យបាន500នៅជួរខាងនោះទៀតហើយថែមមន់សាច់មន់ថ្លៃថ្លៃនៅជួរខាងនោះឲ្យបាន5000កូនទៀតបាទយើងព្យាយាមបរិចតាមលទ្ធភាពបណ្ដាបណ្ដាហើយធ្វើវាដល់យកចិត្តទុកដាក់បំផុតដូចគ្នាបងណាបើសិនជាយើងចាំមន់ហើយយើងអត់ដឹងវិធីសាស្ត្រការពារអត់ដឹងវិធីសាស្ត្រព្យាបាលគឺយើងនឹងទទួលនៅជំងឺច្រើនហើយបច្ចុប្បន្ននេះបងបងខ្លះគឺគាត់កំពុងតែផ្ទុះជំងឺហើយបាទហើយបងបងខ្លះកសិដ្ឋានខ្លះគឺជួបបញ្ហាតែម្ដងអញ្ចឹងសំណពរបងប្អូននៃសមាជិកយើងពេលដែលទិញមន់ពីកន្លែងផ្សេងផ្សេងសូមប្រឹក្សាយោបល់ជាពិសេសសមាជិកតែម្ដងណាកុំឲ្យគាត់ចិញ្ចឹមពងអាកាសគាត់ចង់បានមន់ថែមទៅទិញពីកន្លែងផ្សេងយកមកបាទទូជំងឺនៅកន្លែងគាត់តែម្ដងណាបាទបញ្ជាក់បញ្ជាក់ទៀតមុននឹងទិញមន់ផ្សេងផ្សេងចូលបាទអាចប្រឹក្សាយោបល់ហើយមិនមែនខ្ញុំបញ្ជាក់ថាទាល់តែទិញមន់ពីកសិដ្ឋានខ្ញុំទេបាទប៉ុន្តែខ្ញុំឲ្យត្រូវត្រៀមថាត្រូវធៀមធ្វើម៉េចដើម្បីយកមន់ពីកន្លែងដតីមកកុំឲ្យជួបបញ្ហាបើមិនគឺយើងយកមកហើយយើងអត់បានត្រៀមខ្លួនបាទគឺយើងនឹងជួបបញ្ហាហើយបាទអញ្ចឹងសំណពរនៅកន្លែងហ្នឹងសម្រាប់សមាជិកយើងទាំងអស់គ្នាបាទសម្រាប់កូនមួនប្រភេទខ្មៅចាប់ពីខែនេះទៅគឺលែងខ្វះហើយបងណាបាទលែងខ្វះហើយទាំងប្រភេទមួនសទាំងប្រភេទមួនខ្មៅបាទហើយបងបងខ្លះគាត់បានមកយកផ្ទាល់ដល់ទីតាំងបងបងខ្លះក៏គាត់បានបញ្ជាទិញបាទពីតាមបណ្ដាខេត្តគឺយើងផ្ញើជូនទៅតាមបណ្ដាខេត្តហ្នឹងបាទហើយបងបងនៅខាងតាកែវគាត់កំងកូនរហូតដល់5700កូនបាទបងនៅខាងកំពង់ចាមកំពង់ចាមកំងចូល3000កូនណាបាទប៉ុន្តែបងបងខ្លះក៏យកដល់ខែ3បងបងខ្លះក៏យកដល់ខែ4បាទ
បាទសម្រាប់មន់ស្គួយតម្លៃផ្សេងពីមន់ធម្មតាទៀតហើយតម្លៃមន់យូណានតម្លៃផ្សេងពីមន់ធម្មតាទៀតណាបាទតម្លៃខុសៗគ្នាទៅតាមប្រភេទពូជដែរបាទហើយសំណួរសួរថាតើប្រភេទមន់ស្គួយនេះជាប្រភេទមន់ស្រែឬក៏ប្រភេទមន់កាត់ឬក៏ជាប្រភេទមន់យ៉ាងម៉េចណាបាទហើយបានបងបងខ្លះក៏គាត់ចង់បានប្រភេទពូជស្គួយដោយសារប្រភេទពូជស្គួយមន់ខ្លះក៏ជាប្រភេទមន់កាត់មន់ខ្លះក៏ជាប្រភេទមន់ស្រែយើងដែរប៉ុន្តែយើងព្យាយាមសម្រិតសម្រាំងធ្វើម៉េចឲ្យคลายទៅជាប្រភេទមន់ស្រែបាទអញ្ចឹងសំណួរសួរថាតើមន់៣សេះឬក៏មន់ស្រែឬក៏មន់កាត់ហ្នឹងវាយើងសម្គាល់នៅកន្លែងណាបាទអ៊ំចាំនៅណាមិនទាញមន់ចាយឲ្យពីក្រុមនេះណ៎ៗៗដេញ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 មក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 អរមកនេះប្រភេទម៉ុងហ្គោលបងណានេះម៉ុងហ្គោលឃើញអញ្ចឹងម៉ុងហ្គោលនេះក៏ម៉ុងហ្គោលដែរយើងម៉ុងហ្គោលណានេះម៉ុងហ្គោលបាទបាទកូនមន់ខ្មៅដូចខ្ញុំជម្រាបជូនមុនអញ្ចឹងបាទតើតាមអាយុវាបាទអាយុកាន់តែធំតម្លៃអាយុកាន់តែច្រើនតម្លៃវាក៏កាន់តែខ្ពស់ដែរបាទដូចកូនមន់សេមនីខ្លះអាយុវាតាមមួយខែដែរគេលក់បានមួយគ្រាប់100,000បាទមួយគ្រាប់100,000អាយុមួយខែមួយខែ5ថ្ងៃអីមួយគ្រាប់100,000បាទហើយយូណានបាទមានមួយគ្រាប់5 10រៀលមួយគ្រាប់20រៀលបាទហើយម៉ុងហ្គោលមួយគ្រាប់10រៀលមួយគ្រាប់5 10រៀលតាមវ័យរបស់វាហើយតាមអាយុកាលរបស់វាបាទអត់បាននេះចាំមើលល្ងាចតិចចាំលាងស្នូកវាបាទជួខាងនោះគឺព្រៀបហើយផែនការនោះគឺរៀបចំផ្ទះព្រៀបមកជួនៅខាងនេះណាអាចដាក់ព្រៀបបានរហូតដល់200ព្រៀបដែលយើងចាប់ពីជួខាងនេះមកពីជួខាងនេះទៅគឺប្រវែងចូល60ម៉ែត្រហើយ60ម៉ែត្រយើងធ្វើវាពីរជាន់បាទយើងអាចដាក់វាបានរហូតដល់300គូសម្រាប់ប្រភេទព្រៀបបាទហើយយើងបានត្រៀមពូជឲ្យអស់ហើយសម្រាប់ព្រៀបគ្រប់ម៉ូតបាទដែលមាននៅក្នុងកសិដ្ឋាន400ណាបាទគឺមានច្រើនមែនតើព្រៀបនេះបាទច្រើនម៉ូតបាទច្រើនប្រភេទបាទអានេះគឺកន្លែងត្រង់សម្រាប់កូនមន់ណាដែលបញ្ចេញជូនណាហើយសម្រាប់ការកម្មងបងបងយើងគាត់កម្មងច្រើនមែនតើនេះគឺជាថាសម្រាប់ដាក់ចំណីទៅលើកូនមន់បាទហើយថានេះគឺមកយើងងាយស្រួលសម្រាប់កូនមន់ទៅមកកើតនេះគឺយើងដាក់នៅក្នុងហ្នឹងកូនមន់បាទខេខេខេបាទអរគុណច្រើនបងបងហើយសូមបញ្ចប់ការ live ប៉ុណ្ណឹងដែលមានការងារធ្វើបន្ថែមទៀតហើយជាពិសេសទៅមើលកន្លែងទូខ្ញាប់ម្ដងហើយដោយសារទូខ្ញាប់បងបងយើងគាត់កំងច្រើនមែនតើមួយថ្ងៃ5មួយថ្ងៃ6មួយថ្ងៃ3មួយដូចថ្ងៃនេះកំងឡើង7ទូហើយថ្ងៃនេះបាទហើយទូខ្លះក៏បានបញ្ចេញតន់ហើយទូខ្លះក៏បានបញ្ចេញបន្តនឹងដែរបាទប៉ុន្តែយើងព្យាយាមប្រឹងប្រែងធ្វើ
ហើយធ្វើតេស្តឲ្យមុននឹងបញ្ចេញជូនទៅដល់បងប្អូនយើងបាទនេះអាសូឡាយើងដួសព្រឹកមិញនៅក្នុងអាងនេះហើយអាងនេះគឺយើងបានដួសខ្លះហើយយើងមើលបាទអាសូឡាគឺកើតច្រើនមែនតើបាទហើយស្អែកហ្នឹងដួសទៅប្រហែលជា20 30គីឡូទៀតណាទៅតាមបណ្ដាខេត្តផ្សេងផ្សេងបាទហើយដូចថ្ងៃនេះទៅដល់ខាងស្រីស្នំខាងស្រីស្នំយកចូល10គីឡូហើយម្នាក់5គីឡូម្នាក់5គីឡូស្អែកចេញទៅកំពង់ចាមចូល10គីឡូបាទចេញទៅដល់មានជ័យ5គីឡូចេញទៅប៉ោយប៉ែត3គីឡូចេញទៅភ្នំព្រឹក3គីឡូបាទចេញទៅខាងតកែវ5គីឡូបាទចេញទៅខាងស្វាយរៀង3គីឡូបាទនេះបាទ3គីឡូ5គីឡូ10គីឡូក៏លក់ដែរហើយបងនៅខាងសៀមរាបទៅខាងជាប់ទីក្រុងសៀមរាបគឺគាត់យកអាសូឡានេះបាទ15គីឡូបាទអញ្ចឹងបញ្ចេញតបន្តបន្តណាបាទអញ្ចឹងនៅក្នុងរបៀបដាំដុះអាសូឡាដែលអាចប្រមូលផលបានរាល់ថ្ងៃហើយវាជាជំងឺនៅក្នុងចំណីបោះត្រីក៏ដូចជាបោះមាន់យ៉ាងពូកែស័ក្តិសិទ្ធិឆ្នះនឹងជំងឺទៀតបាទហើយជួយឲ្យមាន់ដុះរោមលឿនទៀតណាកាលណាមាន់ស៊ីអាសូឡានេះគឺជួយឲ្យមាន់ដុះរោមលឿនបាទឆ្នះនឹងជំងឺច្រើនយ៉ាងបាទហើយសុខភាពវាក៏ខ្លាំងកាលណាខ្លាំងគឺប្រភេទជំងឺផ្សេងផ្សេងអត់អាចមកបៀតបៀនបានទេបាទហ្នឹងហើយប្រព័ន្ធអូតូទឹកអូតូអស់ស្តុកហើយបាទបងនៅខាងបាត់ដបងហើយគាត់ស្ត្រីហ្នឹងគាត់បានដាក់ចិត្តដាក់កាយខំប្រឹងមករៀនដល់ទីនេះផ្ទាល់បាទហើយប្រឹងប្រែងធ្វើណាបាទហើយសម្រាប់ខ្ញុំដូចគ្នាពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំព្យាយាមធ្វើផងហើយខ្ញុំព្យាយាមនិយាយផងហើយខ្ញុំព្យាយាមចោះជួយបងប្អូនយើងតាមភូមិតាមឃុំផងបាទសហការជាមួយមន្ទីរផងមួយខាងក្រសួងផងមួយខាងអង្គការជាតិផងអង្គការអន្តរជាតិផងហើយជាមួយក្រុមហ៊ុនផងបាទជាច្រើនយើងធ្វើការធ្វើយ៉ាងម៉េចតាមលទ្ធភាពដែលអាចធ្វើទៅបានបាទនេះអាសូឡាបងឃើញចេះព្រលឹមឡើងដោះណានចេះទៀតហើយយើងអាចដួសបន្តទៀតហើយនេះយើងអាចដួសកិនលាយសូនជាចំណៃហើយស្អាតយើងមានម៉ាស៊ីនសូនគឺស្រួលមែនតើយើងបំលែងអាសូឡានេះបំលែងស្មៅនេះទៅជាចំណៃដូចចំណៃសម្រាប់ចឹងឲ្យគុណភាពវាយើងមិនថាប្រហាក់ប្រហែលរបស់គេទេគឺយើងអាចទទួលយកបានហើយមន់របស់យើងគឺបាទសុខភាពល្អហើយយើងគិតទៅ1គីឡូអស់តែ200ឬក៏250រៀលទេក្នុងការលាយចំណីបែបធម្មជាតិទាំងអស់នេះហើយមន់ស៊ីទៅគឺសុខភាពរបស់វាល្អបាទហើយសម្រាប់ការលាយខ្លះបងបងខ្លះគាត់លាយទៅក៏អស់400បាទក៏អស់500ក៏អស់700តាមធនធានដែលគាត់រកអត់បានបើយើងរកបានទាំងអស់1គីឡូប្រហែលជុំវិញ200ឬក៏220រៀលប៉ុណ្ណឹងឯងបាទហើយសំណួរសួរថាតើលាយម៉េចដើម្បីអស់1គីឡូ200ឬក៏1គីឡូ300ឬក៏1គីឡូ400ឬក៏1គីឡូ500សម្រាប់ជាចំណីមាន់បាទបងបងខ្លះសម្រាប់សមាជិកយើងគាត់បានយល់ពាក្យច្រើនសម្រាប់បងបងខ្លះគាត់អត់ទាន់យល់បាទគាត់នឹងឆ្ងល់ថាចំណីអីដែលលាយទៅ1គីឡូអស់តែ300 400 500បាទតើយើងធ្វើយ៉ាងម៉េចហើយយើងលាយយ៉ាងម៉េចបាទហើយតើមើលទូភ្ញាស់ទាំងអស់គ្នាឥឡូវមុននឹងចូលទូភ្ញាស់យើងមើលប្រកងសិនហើយក៏ដូចជាមើលកន្លែងនេះប្រកងបាទដាក់ក្នុងធុនអញ្ចឹងហ្មងកុំឲ្យពិបាកបងប្អូនយើងកន្លះកញ្ចឹមម៉េចផ្ទះទូចិញ្ចឹមបានអត់ដាក់ចានធុនឲ្យចិញ្ចឹមឲ្យបងប្អូនមើលណាប្រកងសាច់បាទបងមើលណាអាសូឡាណែដោះព្រាតបញ្ញោឲ្យបងឃើញហ៎បាទនេះដោះណែន
ក្រឹបតែម្ដងបាទសួស្តីជីវិតជាក្តីសង្ឃឹមណាអត់ទាន់បានអេតចូលវិញទេឃើញ Facebook ដូចខូចពីរដងហើយបាទអត់អីទេបាទនឹងអេតចូលវិញបន្តបន្តហ្នឹងបាទបាទនេះប្រភេទអាសូឡាបងឃើញដួសរងថ្ងៃបងឃើញកើតរងថ្ងៃបងណាបាទសំខាន់គឺយើងត្រូវយល់ឲ្យចេះពីរបៀបដាំបាទលងណែនក្រាស់ហ្នឹងឃើញលងណែនតែម្ដងណាឃើញខានដួសតែមួយថ្ងៃគឺណែនតែម្ដងអញ្ចឹងយើងចិញ្ចឹមមាន់យើងចិញ្ចឹមត្រីអត់បារម្ភរឿងចំណីមាន់ហ្មងនេះឬក៏ចំណីត្រីឯងយើងឲ្យស៊ីតែអាសាឡានេះក៏បានដែរនៅក្នុងហ្នឹងបាទបាទនេះគឺផ្នែកបរិបកម្មដែលចិញ្ចឹមថាសัตว์ក្នុងទឹកណាបាទឆ្នៃអស់លទ្ធភាពនៅក្នុងដីប្រព័ន្ធនេះទៅតឹងបាន4ម៉ែត្រប៉ុន្តែបងឃើញចិញ្ចឹមបានច្រើនយ៉ាងចាំមានកែបលោតចេញមកខាងក្រៅមួយហើយមែនកែបទេគេគិញគក់ទេទីច្រឡំកែបបាទនេះប៉ះមន់នេះណាបាទចៅបងបងយើងគាត់ទិញខ្ចៅម្នាក់2គីឡូម្នាក់2គីឡូយកទៅពូជបាទសូម្បីតែខ្ចៅក៏បងបងយើងគាត់ទិញយកទៅពូជដែរណាបាទដូចនេះខ្ញុំបញ្ជាក់អញ្ចឹងគាត់ចង់ចិញ្ចឹមអញ្ចឹងហើយគាត់អត់ដឹងថាតរោខ្ចៅណាហើយគាត់ពិបាកនៅក្នុងការយកខ្ចៅបឹងអីទៅចិញ្ចឹមវាអត់ស៊ាំគាត់យកអាខ្ចៅដែរចិញ្ចឹមស៊ាំស្អាតយកទៅដាក់ចិញ្ចឹមតែម្ដងអញ្ចឹងវាងាយស្រួលបាទអត់មានបញ្ហាបើយើងរកខ្ចៅដែលតាមបឹងតាមអីវាអត់ស៊ាំអញ្ចឹងវាអាចមានបញ្ហាអញ្ចឹងបើយើងខ្ចៅចិញ្ចឹមចេះស្រួលយើងស៊ាំតែម្ដងយើងយកទៅចិញ្ចឹមតែម្ដងគឺងាយស្រួលមែនតើនោះតលាក់នោះទីបាទនេះប្រភេទទូដែលបងបងកំងហ្នឹងហើយក្រងចេញទៅស្អែកហ្នឹងហើយធ្វើទាំងយប់ហ្នឹងបាទតែយើងចេញទៅ5 6ម្ចាស់នៅថ្ងៃស្អែកនេះទាំងទូប្រើអាគុយទាំងទូប្រើភ្លើងបាទសរេឲ្យបងប្អូនទៅតាមការកំងហ្នឹងបាទហើយកំងតជាច្រើនទៀតហើយសម្រាប់ទូស្អែកហ្នឹងគឺយើងក្រងចេញច្រើនប៉ុន្តែដើម្បីការធ្វើហ្នឹងដឹងតន់ទេប៉ុន្តែអាចចេញបានត្រឹម5គ្រាប់បាទនៅថ្ងៃស្អែកនេះបាទអញ្ចឹងបងបងយើងគាត់កំងទូបដាដែរហើយសម្រាប់បងបងខ្លះដែលគាត់កំងហើយបាទហើយជួនកាលខ្ញុំភ្លេចអត់បានចាំលេខគាត់អស់ទេព្រោះមកចប់តាឡាយនេះហ្នឹងខលបុកគ្នាព្រៀតហ្នឹងបាទចប់តាឡាយហ្នឹងគឺខលបុកគ្នាព្រៀតអញ្ចឹងអធិស្ឋានផងបាទទូខ្លះបានផ្ញើទៅស្តុកនៅភ្នំពេញហើយបងណាទូខ្លះបានផ្ញើទៅស្តុកនៅក្នុងភ្នំពេញហើយបាទអញ្ចឹងបងបងខ្លះដែលគាត់បានខលហើយជជែកគ្នារឿងតម្លៃហើយបាទទូមាននៅភ្នំពេញហើយអញ្ចឹងបងបងខ្លះដែលគាត់តែខ្ញុំអត់បានកត់លេខព្រោះខលមកច្រើនណាបាទអញ្ចឹងបងបងអាចបញ្ជាក់ម្សាទៀតមកបាទដើម្បីរៀបចំទូនឹងជូនបងបងប្រុសបងស្រីណាបាទទៅតាមបណ្ដាខេត្តមិញនៅខាងឧត្តរមានជ័យដែរដែលគាត់កំងប៉ុន្តែផ្ញើទៅរតនគិរីមិញប្រភេទទូប្រាអគុយបាទបាទហើយទូនេះគឺត្រៀមទៅកាចេះបាទ2-3គ្រឿងអាសាឡាដូចជាត្រូវការម្លប់ច្រើនមែនបងបាទអាសាឡាវាត្រូវការម្លប់ពី40ទៅ60%បងណាបាទ
នេះប្រភេទទូហើយទូនេះបើយើងប្រើប្រាស់គឺរាប់ឆ្នាំបងអត់តាណាទេសាច់វាហាប់ណែនល្អណាស់បាទរាប់ឆ្នាំណាហើយដាក់ពងបានរហូតទៅដល់350ពងណាសេរីក្រោយនេះគឺសេរីរហូតទៅដល់350ពងបាទនោះរៀបចំជា3ថ្នាក់4ថ្នាក់បាទអញ្ចឹងគឺសេរីជូន350ពងបាទអញ្ចឹងគឺសេរីជូនហើយតម្លៃគឺធូរថ្លៃបាទមានន័យថា350ពងអស់តែ140ទេបាទហើយ250ពងអស់110ហើយ150ពងអស់90ហើយ700ពងតម្លៃ60បាទអញ្ចឹងបងបងដែលគាត់ត្រូវការកម្ងអាចតាក់ទងបានសម្រាប់ទូនេះគឺធ្វើតែមួយថ្ងៃទេស្អែកបញ្ចេញជូនកម្ងថ្ងៃហ្នឹងវេលុយមកល្ងាចហ្នឹងស្អែកគឺផ្ញើជូនណាស់បាទបាទយើងព្យាយាមប្រឹងប្រែងធ្វើហើយទីទៀតគឺយើងចាប់ផ្ដើមរៀបចំទីតាំងសម្រាប់ធ្វើការភ្ញាស់ត្រីបែបសពនិមិត្តបាទដែលយើងគ្រោងចំណាយអស់ប្រហែលជា2000ទៅ3000ទៀតបាទហើយនៅក្នុងការប្រកាសអញ្ចឹងបងបងខ្លះដែលគាត់រៀនផ្នែកវិរិយវប្បកម្មចង់រៀនប្រកាសអាចមករៀនភាសាថ្មីទៀតនៅកសិដ្ឋានខ្ញុំនេះក៏បានដែរបាទឬក៏រៀនតាមឆាតក៏បានដែរគឺបរៀនបានដូចគ្នាណាបងបាទអញ្ចឹងបងបងយើងដែលនៅក្រៅប្រទេសហើយចង់ចាប់អាជីពនេះហើយមកពីក្រៅប្រទេសវិញអាចមករៀនថែមកសិក្សាថែមមកពិភាក្សាថែមទៀតទៅលើផ្នែកបាទអាស័យក៏ដូចជាផ្នែកវិរិយវប្បកម្មដែរបាទអញ្ចឹងយើងធ្វើអីក៏ដោយបើយើងដាក់ចិត្តដាក់កាយធ្វើយកចិត្តទុកដាក់យើងចំណាយពេលវេលាឲ្យបានច្រើនទៅលើវាយើងនឹងបានផលពីវាប៉ុន្តែបើយើងអត់មានពេលគ្រប់គ្រាន់ហើយយើងខ្វះកម្លាំងពលកម្មហើយយើងខ្វះនៅគេហៅថាការថែទាំមួយផ្នែកទៀតហើយកលឹះនៅក្នុងការថែទាំក៏ដូចជាគ្រប់គ្រងវាទៀតគឺធ្វើឲ្យយើងនឹងជួបបញ្ហាទៅលើមន់បាទប៉ុន្តែសម្រាប់បងបងខ្លះដែលគាត់បានត្រៀមខ្លួនរួចអាហ្នឹងគឺគាត់អាចការពារបានបញ្ជាបានគ្រប់បញ្ហាមានបាត់បង់ដែរគាត់ថាវាបាត់បង់តិចតួចឬក៏បាត់បង់ 10% ហើយបងបងខ្លះក៏គាត់បានបាត់បង់ច្រើនណាហើយទៅតាមការដូចខ្ញុំបញ្ជាក់មិញគឺការគ្រប់គ្រងការថែទាំហើយខ្វះកម្លាំងនៅក្នុងការគ្រប់គ្រងការមើលថែហ្នឹងគឺជាបញ្ហាចម្បងបាទទូនេះគឺយើងធ្វើទូនេះយើងធ្វើតែ2ថ្នាក់ទេបាទអញ្ចឹងគឺតម្លៃវា110បាទ110បាទហើយដាក់ពងបាន200ជាងបាទនេះប្រភេទទូនេះបាទបន្ទាប់ពីយើងធ្វើហើយយើងធ្វើតេស្តវាធ្វើតេស្តរួចមួយយប់នឹងហើយបានយើងចាប់ផ្ដើមព្រលឹមឡើងយើងតាមដានវាប្រហែលជា2 3ម៉ោងទៀតដំណើរការល្អហើយអូខេយើងបិទយើងវិចខ្ចប់យើងត្រៀមបាទដាក់ផ្លាកដាក់ទីតាំងហើយយើងបញ្ចេញទៅភ្នំពេញស្អែកតែម្ដងបាទសម្រាប់បងបងដែលនៅតាមកំពង់ចាមបញ្ចេញទៅជួរកំពង់ចាមបងបងនៅសៀមរាបបញ្ចេញជួរសៀមរាបបងបងនៅឧត្តរមានជ័យបញ្ចេញទៅឧត្តរមានជ័យបងបងនៅខាងតកែវបាទមិញខាងតកែវបានកំងម៉ាស៊ីនមួយគ្រឿងដែរម៉ាស៊ីន3 4មុខងារជើង3ស្អែករៀបចំជូនគាត់ហើយបងនៅខាងតកែវម៉ាស៊ីន4មុខងារជើង3ហើយព្រឹកមិញនេះគឺម៉ាស៊ីន4មុខងារជើង3ដែរនៅកំពង់សោមបានដឹកទៅដល់ហើយហើយបងនៅខាងកំពង់ធំគាត់យកម៉ាស៊ីន4មុខងារជើង3បងនៅតកែវគាត់យកម៉ាស៊ីន4មុខងារជើង4បាទរៀបចំជូនគាត់ទៅតាមហ្នឹងហើយបងនៅបាត់ដំបងគាត់កំងទូ380ពងបាទហើយបងនៅខាងសៀមរាបកំងទូ1050ពងហើយរៀបតឡើងបន្ថែមទៅតាមហ្នឹងហើយ
នឹងមានបងបងយើងគាត់ត្រូវការទូខ្លះដែលគាត់គិតថាមានគាត់តិចគាត់អាចសាកល្បងប្រើទូនេះបងបងនៅសំឡូតគាត់ទិញទូនេះឡើង4ហើយគាត់ទិញទូនៅសំឡូតឯនៅសំពៅលូនបាទសំពៅលូនបាត់ដំបងគាត់ទិញទូនេះឡើង4ហើយបាទហើយនៅក្បែរគាត់ហ្នឹងឃើញទិញទូនេះប្រើទៅល្អឥឡូវក្បែរហ្នឹងគាត់ទិញថែម3ទៀតទៅហើយបាទនៅខាងសំពៅលូនបាទហើយយើងផ្ញើបានគ្រប់ខេត្តបងណាគ្រប់ខេត្តអត់បញ្ហាទេហើយតម្លៃផ្ញើអាស្រ័យលើការចរចាគ្នាទេបាទចំណដៃគេខ្លួនទឹកគកបាទនោះដៃគេក៏អត់សែមវិញនឹងណាបាទនេះបងនៅខាងព្រៃវែងគាត់កំងកូន1000ណាហើយតិចនឹងឆាតទៅបច្ចៈគាត់ហើយនឹងប្រាប់ពេលវេលាគាត់ណានៅក្នុងការបាទយកកូនមាន់1000បាទអញ្ចឹងនេះគាត់បានឆាតមកមិញនិយាយចូលទៅមើលគាត់ហើយប្រាប់ពេលវេលាពួកគាត់ហើយគាត់កំងបានប្រហែលជា1ខែជាងហើយគាត់នៅក្រៅប្រទេសហើយបងបងខ្លះគាត់នៅប្រទេសឥឡូវគាត់កំពុងតែធ្វើដំណើរមកប៉ុន្តែគាត់យកមាន់ខែ3ឬក៏ចុងខែ3ហើយបងបងខ្លះគាត់យកមាន់នៅចុងខែ4បាទបន្តទៅតាមការកំងទៅចែកគ្នាណាហើយដូចខ្ញុំបញ្ជាក់អញ្ចឹងអ្វីៗគឺទៅចែកគ្នាបើសិនជាបាទអត់ទៅចែកគ្នាទេគឺយើងអត់រកដំណោះស្រាយឃើញទេព្រោះអ្វីៗគឺត្រូវការពិភាក្សាគ្នាបាទទៅចែកគ្នារកដំណោះស្រាយឯកភាពគ្នាចាំផ្ញើទៅផ្ញើមកប៉ុន្តែបើសិនជាអត់ឯកភាពគ្នាទេគឺអត់មានការផ្ញើទៅទេអញ្ចឹងមិនថាយើងធ្វើអីក៏ដោយគឺការទៅចែកគ្នាយោគយល់គ្នាអធិស្ឋានគ្នាឲ្យតម្លៃគ្នាហើយមិនមែនជាការប្រកួតប្រជែងអីទេគឺតកតងនឹងការទទួលខុសត្រូវបាទមានន័យថាការទទួលខុសត្រូវលើសម្ភារៈដែលយើងផ្ញើទៅវិកចប់ទៅបាទធ្វើម៉េចធានាថាគាត់បានទទួលបាទនេះគឺជាការទទួលខុសត្រូវដូចបងបងខ្លះហេតុអីបានជាគេលក់ដាច់ហេតុអីមិនគេលក់មិនដាច់អាហ្នឹងវាទាមទារការទទួលខុសត្រូវរបស់ម្ចាស់ផលិតទៅដល់អតិថិជនឬក៏ទៅដល់អ្នកប្រើប្រាស់បាទអនុ3ឆ្នាំអនុដាក់បាន350ពងណាបាទអានេះគឺដាក់បានតែ200ជាងពងហ៎បាទបាទអរគុណច្រើនបងបងទាំងអស់គ្នាហើយខ្ញុំសូមបញ្ចប់ការ live ប៉ុណ្ណឹងហើយប្រញាប់ទៅទិញសម្ភារៈវិកចប់ណាទិញសម្ភារៈវិកចប់ថែមហើយអាសូឡាណាទៅចេញនៅថ្ងៃស្អែកបន្តទៀតបាទអរគុណច្រើនបងបងទាំងអស់គ្នាសុខសប្បាយជូនពរជោគជ័យទាំងអស់គ្នាឆ្នាំ2020ថ្ងៃ22/02/2020បាទអរគុណបងណាសូមជូនពរឲ្យទទួលបានជោគជ័យទាំងអស់គ្នាលើអាជីពជាអ្នកចិញ្ចឹមមាន់ក៏ដូចជាអាជីពជាអ្នកស្រឡាញ់ផ្នែកការចិញ្ចឹមសត្វក្នុងទឹកបងណាបាទអរគុណច្រើនបងបងសូមបញ្ចប់ការ live ត្រឹមហ្នឹងបាទអរគុណច្រើន